เอ้ยลูกอ่อนดาเกียงกายนึ่งโปรดทำไมพร้อมสมได้ได้ลูกบองคลอบบ้านสดับเอ้ยอ่อนพรีมเบดงบองเตือชื่อจับปรับมอกโอนมอกปรังบองดำไปไว้สงสัยเหมือนบอสันจะสงสัยนะเนี่ยใจปรามุระยะสันไว้โอเคจ้องจะใจมีปีนี้รัวแป้นี้ยุ่งโหดអាយបងសុំទោសដោយសារតែមិញវាស្ទះផ្លូវបន្តិចណោណាព្រះទីងមាំងនេះវាចេះតែរលត់ជីបេឡាអូនស្រីអើយខឹងប្តីអើយរឿងអវយាឈប់បងសុំយើងកុំនៅជាមួយគ្នាទៀតអីអូនមកចឹងបងពីដល់ពេលហើយអូនអូនអញដឹងឯតាថាខែឆ្នាំយើងមិនត្រូវគ្នាម៉ាក់ប៉ារបស់បងគាត់រើសណាស់ទី1រើសថាអូនឯងនឹងមានអត់ទី2រើសខែឆ្នាំបងមិនចង់ទេអូនប៉ុន្តែដល់ពេលហើយបងចង់ចាក់ចេញពីទីនេះហើយបងឯងថាស្រឡាញ់គ្នាយើងជំនះឧបសគ្គទាំងអស់ហើយធ្វើម៉ែបានរៀបការមួយគ្នាឯងម៉ែឥឡូវចង់ម៉េចពីអូនចឹងអូនឯងគិតថាបងមិនចង់ជំនះមែនបងចង់ឈ្នះណាតែបងមិនអាចឈ្នះម៉ាក់បងបានអូនឯងដឹងហើយថាបងអត់មានការងារអីទេតែបងឈ្នះគាត់បងមានលុយណាចាយមានលុយណាទិញកាបូបថ្លៃថ្លៃអូនបងសុំបងឯងគិតច្បាស់ហើយបងគិតច្បាស់ហើយអូនបែកគ្នាត្រង់នឹងចុះOkay. Single, single. ជីវិតត្រប់បំប្រងហីសេរីភាពពេញលេងតែម្ដងហោះខែឆ្នាំស្អីអើយមហាសិទ្ធិភាពតែញ៉ាដែលមានប្រព័ន្ធមួយអញ្ចឹងយើងត្រូវថាតើជីវិតតើធ្វើម៉េចអីវាដូចមហាសិទ្ធិអ៊ីឡុនម៉ាស់ប្រព័ន្ធ3កូន9មហាសិទ្ធិភាពច្រើនដែលមានប្រព័ន្ធតិចទេអញ្ចឹងយើងត្រូវដើរផ្លូវគាត់បានយើងឆាប់មានចូលផឹកកាហ្វេញ៉ែស្រីមួយសិនអាចស្អីបងមកឯងមកលោកអីហ្នឹងមែនបងណែបងបងឯងមកលោកហ្នឹងបងឯងអាចយកកង់ស្ដាក់ខាងនោះបានបងព្រួយខាងនេះខ្ញុំទុកចំណោតឲ្យភ្ញៀវចំដេញខ្ញុំមែននេះខ្ញុំមែនណាបងបងខ្ញុំមកបានដេញបងបងគ្រាន់ថាខ្ញុំចង់ឲ្យបងឯងទៅខាងនោះព្រួយខាងនេះខ្ញុំចង់ទុកចំណោតឲ្យភ្ញៀវចតបងហើយខ្ញុំនេះមិនភ្ញៀវអីខ្ញុំមកមិនទៅនេះឯកសារឯកសារនិយាយក្នុងឡាយឡានសភារៀបសារខាងក្រៅមើងងីអីអញឡាយបាក់គេអញឡាយបាក់គេបងឯងមើលឯងគេគូនឯងព្រួយដល់ស្រាមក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 អាយបែមកដូចចេញអញខឹងណា
មានរឿងអីមានរឿងអីអូនមានរឿងអីអូមកសួរមានរឿងអីទៀតនេះអានេះដេញខ្ញុំចេញឥឡូវចောက်ដេញខ្ញុំចេញទៀតមែនឡាយខ្វះគេម្ដងអូបងមានមកដេញណាអូនអធិស្ស្រ័យផងព្រោះគាត់មកថ្មីណាឥឡូវអូនចាំមកមើលម៉ូតូមែនមានកាយវាសាមបងបានតោះអូចែមកមានសៀវធោជាននេះអូចែចែច្រឡំបើកឡាយ 10k revenue បាត់ហើយលងអាចែខ្ញុំមករកហាងចែហ្នឹងសាតាហាងចែល្បីខ្ញុំមករកបងមលូម៉ូតូមួយអូណៃចាំបងមលូបានតាប៉ៅហើយអូនឯងមកវិញដំណើរវិញហ្នឹងខ្ញុំនៅបាច់ចានបងជិះជុំវិញភ្នំពេញឡើងយូ50គីឡូទំរំមកដល់ហាងបងហាងបងល្បីមែនតើក្នុង Facebook អានោះឃើញໃຫយអូយបើសិនតើអូនឯងនៅបាច់ចានអញ្ចឹងទេមកមកក្រើងអត់ទេហាងបងមាននៅសាខាកាបូនមួយទៀតហើយបើមិនអញ្ចឹងណាអូនឯងដាក់ឯកសារតាមឆានមិនបាច់ចំណាយពេលមកដល់អញ្ចឹងក៏បានដែរបងអូស្រួលមែនចែខ្ញុំអត់ដឹងអាលេងដឹងអញ្ចឹងខ្ញុំដាក់តាមអនឡាញបាត់ហើយចែអូយបើមកទៅចូលមកទៅបែដងផ្លាប្រមាត់ចែមកទៅចូលអស់ចែតោះចែមែនមកចាំឲ្យសង្សារជិះឡានថាជិះម៉ូតូតែឯងចាំម្ដងរាប់ម៉ោងឆោហាក្ដៅហើយដូចឡាននេះហ្នឹងស្អាតហ្មងបើសិនឆោឲ្យមានហៀអង្គុយនៅក្នុងហ្នឹងណាហើយហៀបើកឡានជន់មិនតិចមកឲ្យភ្លេចមើលឲ្យបុកដួលអើយដឹងល្អមិនឯនេះខ្លួនបើជើងសងសាជិះម៉ូតូឆោចាំហាក្ដៅហេយ៉ាជិះឡានអូនចាំបងយូរហើយមែនទេឲ្យបងសុំទោសដោយសារតែមិញវាស្ទះផ្លូវបន្តិចណោណាព្រះទីងញាំងនេះវាចេះតែរលត់ជីបេឡាអូនស្រីអេខឹងប្តីអេរឿងអវយាសូមបើចរណៃអេស្រដីប្រាប់បេបងផងអាអូនណៃអូនឈប់ខឹងនឹងបងទៅណាអូនណាដូចហាត់ផលដែលបងបានរៀបរាប់ប្រាប់អូនឯងអំញ៉ាញ់មិញអញ្ចឹងព្រះទីងញាំងវាចេះតែខូចធ្វើទុកកណ្ដាលផ្លូវតែម្ដងហើយព្រះសូរិយាបងបញ្ចឹងនៅរស្មីធ្វើឲ្យបងនេះក្តៅបែកញឹកគ្នាទៅហើយអូណាអញ្ចឹងកុំឲ្យកន្តើយយូរបងនឹងទៅរកទិញអីឲ្យអូនញ៉ាំមួយផ្លែសិនណាអូនណាអីយ៉ាបងទៅហើយជីមីឡាអូនបងស្រឡាញ់អូនហើយទៅអញ្ចឹងទៅប៉ិនឈួតសាហាវហ្មងតែបើឈួតហ្នឹងយីមែនផែតែបាត់តាំងយូរយីមែនតែនឹងឃើញខ្ញុំនឹងវាយចាំឈွင်းឃើញសិចភេកភ្នែកនាងប្លីងប្លីង drop location ឬសូទីងទីងខ្ញុំដល់មុខផ្ទះនឹងជួយកណ្ដឹងខ្ញុំគ្រីងគ្រីងអូខ្ញុំបាទវាខ្ញុំសេហើយនឹងសេ hello ខ្ញុំសួរនាងនឹងមកធ្វើអីចង់បានកាដូចាំអូនប្រាប់បងមកលើកដៃស្រអស់មកធោព្រឹកឡើងខ្ញុំអត់ទាំងខ្លួនណាទាំងលីអូហោយប់មិញអូហោគឺស្ដីអូនខ្លួនឯងត្រូវការឡានជិះហេគាត់ថាខ្ញុំមកចិត្តងាយមែនខ្ញុំទៅសិនហើយចាំអូនខាច់ចាំមកអត់អីណាហីខាច់ឆាងហីខាច់ឆាងហីអូយអូកញ្ញាកើតទៅផ្ទះវាកើតទេឥឡូវទៅទៅពេលណាបានបានទៅបាយឃ្រៀមតិចមកហើយរូបអូនដើរគៀងកាយនឹងប្រុសថ្មីព្រមសំដីដែលរូបបងធ្លាប់បានស្ដាប់ហើយអូនព្រៀមមេដងបងត្រូវឈឺចាប់ប្រាប់មកអូនមកប្រាំងបងដើមបីវៃមិនយល់ខ្លួនឯង
សង្សាឯងមែនបើសិនជាសង្សាឯងណាគ្នាខ្ចីប្រើមួយរយៈសិនវ៉េះឯងគាត់មកកាត់ខ្សែបងបងសំខ្លួនឯងដែរលោកស្រីសំខ្លួនឯងលោកស្នេហ៍ទៅខ្លួនមានតម្លៃនៅសុទ្រមឲ្យគេចង់រងសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងកំពុងតែនៅហាងលក់ម៉ូតូមហាលៀបបងប្អូនដឹងហើយថាហាងលក់ម៉ូតូមហាលៀបមានម៉ូតូតូចម៉ូតូធំម៉ូតូអង្យ៉ាម៉ូតូចកាស់លេខមានមកចប់តែម្ដងបងប្អូនបាទហើយមិនតែប៉ុណ្ណោះបងប្អូនអាចមកទិញដាច់ក៏បានមកបងលក់ក៏បានចំណុចសំខាន់របស់ហាងម៉ូតូមហាលៀបគឺបងប្អូនចង់ដឹងអត់ឥឡូវខ្ញុំសួរម្ចាស់ហាងតតែម្ដងបងលក្ខខណ្ឌក្នុងការបងលក់យើងបងមិនខ្លះបងអូនសម្រាប់លក្ខខណ្ឌនៃការបងលក់នៅហាងម៉ូតូមហាលៀបយើងគឺស្រួលហើយងាយបំផុតបងប្អូនគ្រាន់តែកាន់ឯកសារ2សន្លឹកបើសិនជាបងប្អូនទាំងអស់គ្នាជាអ្នករស់ស៊ីអត្តញ្ញាណប័ណ្ណសិភើគ្រួសារនិងឯកសារ3ទៅ4សន្លឹកបើសិនជាបងប្អូនជាអ្នកធ្វើការអត្តញ្ញាណប័ណ្ណសិភើគ្រួសារបើមានការកាងារភ្ជាប់ជាមួយបើមានចុងសន្លឹកបើប្រាក់ខែភ្ជាប់មកជាមួយអូខេបងចុះបើសិនជាករណីគាត់រវល់រួចក៏គាត់នៅឆ្ងាយតែគាត់អាចធ្វើមិនបានបងបងប្អូនទាំងអស់គ្នាដែលរស់នៅជុំវិញពីក្រុងភ្នំពេញត្រឹមតែ50គីឡូបងប្អូនអាចមិនបាច់អញ្ជើញមកដល់ក៏បានដែរបងប្អូនគ្រាន់តែដាក់ឯកសារតាមឆានក៏បានដែរបងណាអ្វីដែលកាន់ពិសេសរបស់ហាងម៉ូតូមហាលៀបយើងខ្ញុំបងប្អូនទាំងអស់គ្នាដែលមានឯកសារស្តង់ដាឬឯកសារល្អបងប្អូនដាក់ឯកសារត្រឹមតែ30នាទីទៅ45នាទីរងចាំយកម៉ូតូបានអូនវ៉ាវនេះអ្នកដូចពួកម៉ាក់ខ្ញុំមកហេវនេះគាត់ធ្វើការរងចាំបងអញ្ចឹងគាត់ជិះកង់មកអញ្ចឹងដាក់ឯកសារតែកន្លះម៉ោងបានកោជិះទៅវិញឯងពួកម៉ាក់ឯកសារនេះសប្បាយចិត្តណាស់បងខ្ញុំអ្នកធ្វើការខ្ញុំមិនម៉ែខ្ញុំទៅតែមួយដែរនេះបានតាអូនទៅអូនឯងធ្វើការអញ្ចឹងទៅច្រើនណាគាត់អូនឯងបើកដោយតាមធនាគារមែនអេមកអូនអង្គុយមក30 45នាទីធនាអូនឯងបានម៉ូតូវ៉ាវអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ទីតាំងមួយបងតិចយើងមានប៉ុន្មានទីតាំងដែរបងសម្រាប់បច្ចុប្បន្នយើងមាន2សាខាណាបាទតែទៀតមានមួយទៀតហើយចាប់អត់ទាំងអស់គ្នាអូខេចាំបងអាចបញ្ជាក់ទីតាំងមួយមួយបានទេសម្រាប់ទីតាំងទី1របស់យើងគឺស្ថិតនៅតាមបណ្ដោយផ្លូវព្រះសីហនុផ្លូវលេខ274ផ្ទះលេខ127និង129និយាយទៅគឺស្រួលរបងប្អូនបងមកទៅជាប់ស្ទប់ព្រះអង្គឯងតែម្ដងអូខេហើយចាំសម្រាប់ទីតាំងទី2បងហើយសម្រាប់ទីតាំងទី2គឺស្ថិតនៅសាខាកបូលនិយាយទៅបើសិនជាបងប្អូនទាំងអស់គ្នាអញ្ជើញពីចាំចៅទៅមានន័យថាហួរវត្តកបូលត្រឹមតែ200ម៉ែត្រទេនៅខាងឆ្វេងដៃដល់ហើយបងប្អូនទាំងអស់គ្នាមកពីតំបន់សេដ្ឋកិច្ចពិសេសមានន័យថាហួរតំបន់សេដ្ឋកិច្ចពិសេសហ្នឹងត្រឹមតែ200ម៉ែត្រដូចគ្នាប៉ុន្តែនៅខាងស្ដាំដៃណាបងប្អូនទាំងអស់គ្នាអូខេស្រួលរមែនទែនបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មកមើលផ្ទាល់ក៏បានឬមួយក៏បងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចឆាតចូលក្នុងเพจក៏បានដែរអញ្ចឹងបើសិនជាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចតេតងបានតាមเพจនិងលេខទូរស័ព្ទខាងក្រោម